Vâng, stay là ngay trong miền Bắc nha, tiếp tục từ cả sẽ số Khmer nơi Adobe Photoshop thì còn phải chấm trong video này quay trái được đó là miền Bắc nhận trong này chấm là nó có Adobe Photoshop version thì còn phải cứ video broadcast score chương Unicode trong sẽ brand Unscoreគឺវាអត់ស្គាល់ជើងទេអញ្ចឹងនៅក្នុង version ក្រុម20ចំឆ្លងពីរបស់ចំណុចគឺដើម្បីយើងអាចស្គាល់ថាគឺយើងចូលទៅក្នុងនេះគឺគឺ brand ជា control software អញ្ចឹងយើងជួយពីតថាមកចឹងកន្លែងនេះគឺវានឹងមានសូមតែថា middle Eastern and South Asia អញ្ចឹងតែក្នុង version 2020នេះគឺវាមានតែចឹងវាបង្ហាញបែបនេះអញ្ចឹងដើម្បីយើងអាចសរសេរដាក់ជើងអីបានដើម្បីយើងស្គាល់ code គឺយើងអាចទីការចូលក្នុង video នេះទៅមកទៀតកន្លែងនេះគឺទូទៅវាចេញជំងឺវាច្បាស់ជាចេញជា USA ជាងអញ្ចឹងបើមិនយើងអត់ទាន់បានដូរទេយើងคลิกមកយើងរកពីទឹកខ្មែរខ្ញុំចុចហើយចូលមកដល់ paragraph នេះយើងចុច entry 3នេះអញ្ចឹងយើងចុចតែមកហើយបន្តមកទៀតគឺយើង select យក our ពី layout អញ្ចឹងវានឹងស្គាល់ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចឃើញលទ្ធផលអញ្ចឹងគឺវាស្គាល់ហើយអញ្ចឹងប្រជាជាតិកម្ពុជាអញ្ចឹងវាស្គាល់ហ្វុនខ្មែរហើយអញ្ចឹងយើងអាចធ្វើដោយវិធីនេះបានអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់តែដល់គ្នាដែលជួបបញ្ហាទាក់ទងទៅនឹង Photoshop 2020គឺជាខ្ញុំទេខ្ញុំរកឃើញដំណោះស្រាយក៏ខ្ញុំព្យាយាមធ្វើវីដេអូជាវីដេអូនេះដែរសូមអរគុណ